សូមក្រាបបង្គំទូលថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបពិតព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងនាមសមាជិកសមាជិការាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងប្រជាជនកម្ពុជាទូទាំងប្រទេសជាបឋមទូលព្រះបង្គំជាខ្ញុំសូមលំអោនកាយថ្វាយនៅអំណរព្រះរាជគុណជាអតិបរមាចំពោះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងដែលទ្រង់ស្ដេចសពព្រះរាជហឫទ័យប្រោសព្រះជាទៀននៅថាវិការចំនួន $500,000សហរដ្ឋអាមេរិកដល់ទូលព្រះបង្គំជាខ្ញុំសម្រាប់ដោះស្រាយបញ្ហាគ្រាប់មីននៅទូទាំងព្រះរាជាណាចក្រកម្ពុជាតបចំពោះព្រះរាជគុណូបការៈព្រមទាំងព្រះរាជហឫទ័យមនុស្សធម៌ដ៏ជ្រាលជ្រៅបំផុតខណៈនេះទូលព្រះបង្គំជាខ្ញុំព្រមទាំងសមាជិកសមាជិកាគ្រប់រូបនៃរាជរដ្ឋាភិបាលសូមលំអោនកាយថ្វាយព្រះសពសាធុការពរបវរមហាប្រសើរសូមព្រះករុណាជាអម្ចាស់ទ្រង់ស្ដេចព្រះប្រកបដោយព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសូមព្រះករុណាជាអម្ចាស់ទ្រង់ប្រោសព្រះរាជមេត្តាទទួលនៅអភិវន្តនកិច្ចនិងកតញ្ញូកតវេទិតាធរដ៏ខ្ពង់ខ្ពស់បំផុតអំពីទូលព្រះបង្គំជាខ្ញុំថ្ងៃច័ន្ទ12រោចខែអាសាឍឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566រាជធានីភ្នំពេញថ្ងៃទី25ខែកក្កដាឆ្នាំ2022នាយករដ្ឋមន្ត្រីហត្ថលេខាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន